Okay, so stay in our name, you're such a chit. We're young from KmengKhmer. Okay, so we have come to you, I'll be kind of feeling with you, and I'll show you the company's mommy got concert, Jessie J. Yep.ខ្ញុំភើបរដ្ឋាជាងដល់ពីអីយ៉ាបានហើយពួកយើងនឹងមានអ្វីពិសេសក្នុងកម្មវិធីហ្នឹងថ្ងៃទី12ខែ12ខ្ញុំតែយើងចាំមើលទាំងអស់គ្នាហើយពួកយើងមកត្រៀមខ្លួនរួចរាល់ហើយហើយសន្យាថានឹងមានអ្វីកាន់តែពិសេសកាន់តែប្លែកជូនដល់អ្នកទាំងអស់គ្នានៅថ្ងៃទី12ខែ12អញ្ចឹងកុំភ្លេចអ្នកដែលគាំទ្រខ្មែរខ្មែរទាំងអស់គ្នាអ្នកដែលគាំទ្រខ្មែរខ្មែរទាំងអស់គ្នាកុំភ្លេចទៅទស្សនានៅថ្ងៃទី12ខែ12ដោ
you so much.